OK បងប្អូនទាំងអស់គ្នាថ្ងៃនេះ Facebook បានឲ្យលុយខ្ញុំ37ដុល្លារទៀតហើយគឺជា bonus ដែលគេហៅថារង្វាន់លើកទឹកចិត្តសម្រាប់យើងអ្នកបង្ហោះវីដេអូជាប្រចាំថ្ងៃក៏ដូចជារូបភាពជាប្រចាំអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងបង្ហោះជាប្រចាំទៅគឺ Facebook ឲ្យយើង37ដុល្លារទៀតហើយបាទបងប្អូនបាទអញ្ចឹងរៀងរាល់មួយអាទិត្យម្ដងគឺ Facebook តែងតែឲ្យបាទអាទិត្យមុនខ្ញុំបាន21ដុល្លារអាទិត្យនេះខ្ញុំបាន37ដុល្លារតិចតួចតិចតួចយើងចេះតែផ្សាយផ្សំគ្នាទៅ ដើម្បីយើងបានបូកបញ្ចូលគ្នាដើម្បីមួយខែមួយខែយើងទទួលបានចំណូលរៀងក្រាន់បើដែរពី Facebook បើយើងរំពឹងទៅលើការបង្ហោះរូបភាពបង្ហោះវីដេអូពី Facebook ក៏វាមិនសូវជាបានច្រើនណាស់ណាដែរអញ្ចឹងតើយើងយកពីនេះយកពីនោះយកពី bonus ខ្លះអញ្ចឹងទៅវាបូកចូលគ្នាបានកាន់តែច្រើនអញ្ចឹងណាបងប្អូនបាទហើយឥឡូវនេះអ្នកដែលរកលុយពី Facebook ក៏គាត់រៀងរកអាកន្លែងគាត់រកអាអាអាកន្លែងដែល Facebook ឲ្យ bonus អត់អត់តន់ឃើញដែរឥឡូវនេះ Facebook វា update ដល់បងប្អូនមានមានបងប្អូនខ្លះ បាត់បាត់កន្លែងដែលយើងត្រូវត្រូវយក bonus ពី Facebook អញ្ចឹងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបរក bonus ដែល Facebook តម្លាក់ឲ្យយើងមួយខែមួយខែជាប្រចាំអញ្ចឹងណាបងប្អូនបាទព្រោះអីឥឡូវនេះ Facebook វា update យើងរកអាកន្លែងចាស់អត់ឃើញទេតើយើងចូលទៅអាកន្លែងថ្មីអញ្ចឹងបងប្អូនមើលវីដេអូនេះឲ្យចប់ទៅគឺដឹងតែចំណេញហើយ OK បងប្អូនទាំងអស់គ្នាដើម្បីឆែកមើល bonus ដំបូងយើងចូលមក profile របស់យើងមកនេះបងប្អូនបាទនេះ profile របស់ខ្ញុំនេះឃើញទេអញ្ចឹងបន្ទាប់មកយើងចុចយកអាកន្លែងនេះបងប្អូននេះយើងចុចយកអា QQ នេះមកយេហើយបន្ទាប់មកទៀតបងប្អូនដឹងមិនអត់ពីមុនណា Facebook គឺវាដាក់ bonus ឲ្យយើងហ្នឹងគឺដាក់នៅខាងក្រោមនេះពេលដែលយើងអូសមកក្រោមហ្នឹងគឺស្រួលរកមែនទែននេះវាដាក់នៅកន្លែងនេះហើយដល់ពេលឥឡូវវាយកតម្លាក់នៅដល់ណាជ្រៅណោះហើយបើបងប្អូនអត់ដឹងរត់ឃើញទេហ្នឹងហើយបងប្អូនបាទពីមុនវាដាក់នៅកន្លែងនេះនេះអាកន្លែងនេះកន្លែង pay out នេះកន្លែង0.15សេននេះតែឥឡូវវា update មិនវាទេឥឡូវនេះវាដាក់មកនៅកន្លែងលាក់កន្លែងណាបងប្អូនដែលគាត់រកលុយពី Facebook ពិបាករករកមិនឃើញទេអញ្ចឹងដើម្បីរកឲ្យឃើញវាមានពីរទី1បងប្អូនអាចចូលកន្លែង monetize កន្លែងនេះក៏បានបងប្អូនអាចចូលកន្លែង monetize ខាងលើខាងស្ដាំខាងស្ដាំដៃនេះក៏បានអញ្ចឹងយើងចូលខាងស្ដាំដៃមកកុំឲ្យយូរហ្នឹងហើយបន្ទាប់មកទៀតបងប្អូនធ្វើការអូសមកក្រោមបន្តិចមកបងប្អូននឹងឃើញអានេះនេះអាកន្លែងជួ update នេះកន្លែងជួ update នេះបើសិនជាបងប្អូនអត់ចាប់អារម្មណ៍បងប្អូនអត់អូសមើលអាកន្លែងនេះទេនេះអាកន្លែងនេះបងប្អូនត្រូវតែអូសពីឆ្វេងមកស្ដាំអញ្ចឹងបងប្អូនអូសពីឆ្វេងមកស្ដាំដូចខ្ញុំមកអូសឆ្វោកមកអូសទៀតមកនេះឃើញអត់បងប្អូនតែអត់ដឹងហ្នឹងគឺអត់ដឹងថា Facebook ឲ្យ bonus យើងពីអង្កាលទេអញ្ចឹងបងប្អូនត្រូវប្រយ័ត្នអញ្ចឹងក្នុងអាទិត្យនេះFacebook ឲ្យ bonus ខ្ញុំ37ដុល្លារបងប្អូននេះ37ដុល្លារឃើញអត់អញ្ចឹងវាយកមកដាក់កន្លែងហ្នឹងវិញណាបងប្អូនអញ្ចឹងបានថាបើសិនជាបងប្អូនខ្លះគឺរត់ឃើញទេអញ្ចឹងម្ដងទៀតខ្ញុំប្រាប់បងប្អូនណាម្ដងទៀតកុំឲ្យបងប្អូនអត់ចាំអញ្ចឹងទីមួយយើងចូល profile យើងឲ្យចូលអានេះយើងចូល monetize នេះតបមកនេះបងប្អូនឃើញអាកន្លែង update នេះហ៎បងប្អូនអូសវាមកអូសពីស្ដាំមកឆ្វេងមកនេះឃើញហើយនេះឃើញអត់នេះ37ដុល្លារនេះអញ្ចឹងអ្នកខ្លះក៏គាត់មានអឺតិចជាងហ្នឹងអ្នកខ្លះក៏គាត់មានច្រើនជាងហ្នឹងមាន10 20ដុល្លារ30ដុល្លារ50ដុល្លារអីចឹងទៅវាទៅតាមហ្នឹងដែលវាតម្លាក់ឲ្យអញ្ចឹងបងប្អូនចុចលើវាមកវាឲ្យធ្វើគេខ្លះអញ្ចឹង37ដុល្លារនេះដើម្បីយើងបានពីវាគឺយើងត្រូវ share post របស់យើង share post របស់យើងទាំង6អឺទាំង6 post ហ្នឹងធ្វើម៉េចឲ្យចូលគ្រប់ដែលវាឲ្យចូលនេះបងប្អូននេះយើងចុច join មកអញ្ចឹងបើសិនជាបងប្អូនអត់ទាន់បាន join គ្រប់នេះទេបងប្អូនចុច join ទាំងអស់មកបងប្អូនចុច join ទាំងអស់ឲ្យគ្រប់របស់គេដែលគេឲ្យយើង join មកអញ្ចឹងណាបងប្អូនហើយវាទុកពេលឲ្យយើង7ថ្ងៃហើយវាឲ្យយើងហ្នឹង share post របស់យើង6 post ហ្នឹងឲ្យចូលទៅក្នុងក្រុមដែលវាឲ្យយើង join ហ្នឹងអញ្ចឹងពេលដែលបងប្អូន join ហើយវាចេញសញ្ញា view ចឹងឯងឃើញអត់បងប្អូនបាទហើយបញ្ជាក់ណា share ចូលក្រុមនេះគឺអត់មានតែគេហាមឃាត់យើងទេគឺយើង share ចូលទៅ direct តែម្ដងព្រោះ Facebook វាអ្នកអនុញ្ញាតឲ្យយើង share ចូលអញ្ចឹងណាបងប្អូនបាទអញ្ចឹងបងប្អូនកុំបារម្ភអញ្ចឹងឥឡូវនេះគេទៅមកតម្លាក់ឲ្យខ្ញុំថ្ងៃនេះអញ្ចឹងជាមួយខ្ញុំប្រាប់ពីបងប្អូនពីរបៀប share ធ្វើម៉េចឲ្យវាបានបន្ទុក1 2 3 4 5 6ហ្នឹងណាបងប្អូនបាទអញ្ចឹងយើង share 6 post ឥឡូវយើងចេញពីហ្នឹងមកតោះមកយើងចូល profile យើងវិញឧទាហរណ៍តែ post របស់ខ្ញុំមួយនេះរូបភាពនេះអញ្ចឹងដើម្បីយើងបាន bonus 37ដុល្លារហ្នឹងចង់តតែយើង share អញ្ចឹង share ទៅតាមវាទៅយើងចុច share នេះមកបន្ទាប់មកយើងយកពាក្យថាអឺនេះបងប្អូន feed នេះ feed នេះហ្នឹងហើយយកពាក្យ feed មកបន្ទាប់មកយើងយកពាក្យគ្រប់ OK ហើយបន្តមកទៀតនេះគ្រប់ដែលយើងបានចូលមិញ10គ្រប់មិញដែលយើងចូលមិញអញ្ចឹងយើងចុច tick មក tick មក tick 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 ទល់ទៅអស់មកអស់ប៉ុណ្ណាយកប៉ុណ្ណឹងអញ្ចឹងវាឲ្យម្ដង share បាន10គ្រប់ណាបងប្អូនបាទអញ្ចឹងអា10គ្រប់នេះឯងដែលខ្ញុំបានចូលហ្នឹងអញ្ចឹងបងប្អូនអឺទៅសេទៅបងប្អូនចង់ទៅសេអីទៅសេទៅនេះកន្លែងនេះអញ្ចឹងទៅសេមកណា OK ឥឡូវនេះចុច next សិនបងប្អូនបាទមានកន្លែងទៅសេទេនេះជាងចុច next មក OK អញ្ចឹងបងប្អូនដាក់បាន10គ្រប់ហើយបងប្អូនទៅសេមក2នាក់ពូណម OK អញ្ចឹងយើងដាក់បេះដូងដាក់អីមក OK អញ្ចឹងយើងចុច share now មកអញ្ចឹងបានន័យថាអាអាបន្ទុករបស់គេហ្នឹងអឺក្នុងរយៈពេល1ម៉ោងឬមួយក៏2ម៉ោងវា update ឲ្យម្ដងអញ្ចឹងយើង share ចូល6គ្រប់ណាបងប្អូនបាទអញ្ចឹងឥឡូវនេះអត់ទាន់បាន share វាតែ18ទេ តែ18ទេអញ្ចឹងវាបូកជាមួយនឹងអា10គ្រប់ដែលយើង share មិញទៀតទៅវាឡើង28ចាំមើលមើលវាបានប៉ុន្មាន21 21ណា22 22ហើយ23ឃើញទេ23ហើយបងប្អូនបាទអញ្ចឹងអឺ share ចូលគ្រប់អត់មានអីពិបាកទេគ្រប់ហ្នឹងគេអនុញ្ញាតឲ្យយើងចូល auto ទេ Facebook វាអាប់វាវាវាអនុញ្ញាតទេអញ្ចឹងយើងចូលមើលកន្លែងរបស់យើងម្ដងទៀតហើយយើងចូលកន្លែង update នេះហើយយើងវិលវាមកហើយយើងចូលកន្លែងនេះអញ្ចឹងបានន័យថាឥឡូវនេះយើង share មក post របស់យើងហ្នឹងបានមួយហើយតិចទៀតហ្នឹង1ម៉ោង2ម៉ោងហ្នឹងវាវា load កន្លែងនេះពណ៌ខៀវឲ្យហើយបានន័យថាយើងធ្វើការងារហ្នឹងបានមួយហើយបងប្អូននៅខ្វះ5ទៀតបងប្អូននៅខ្វះ5 post ទៀតអញ្ចឹងមានអីពិបាកយើងអូសចេញមកយើងចូល post របស់យើងអាផ្សេងទៀតមកបានន័យថានេះយើង share រួចហើយអញ្ចឹងយើងចូលអាណា ពេលដែលយើងមកដើរលេងនៅសមុទ្រយើងត្រូវចំណាយលុយឲ្យត្រូវអត់ នេះដូចអានេះយើងអត់ទាន់បាន share ទេអញ្ចឹងយើងចុច share មកដូចខ្ញុំប្រាប់បងប្អូនមុនហ្នឹងអញ្ចឹងហើយយើងចុច feed នេះមក OK ទូយើងចុចចូលគ្រប់ដែលគេឲ្យចូលហ្នឹងមកនេះ tick មក2 3 4 5 6 7 8 9 10តែ10គ្រប់ទៅហើយយើងចុច next មក OK វិធីដើរលេងឲ្យចំណេញឃើញទេបងប្អូនយើងដាក់ឲ្យដូចអ្វីដែលយើងទៅសេនៅក្នុងវីដេអូរបស់យើង caption របស់យើងអញ្ចឹងអាពេលដែលយើង share ហ្នឹងណាអញ្ចឹងយើងដាក់ស្តៀងស្តៀងហ្នឹងមកដើម្បីគេចាប់អារម្មណ៍ OK អញ្ចឹងយើងចុច share ណាមកអញ្ចឹងមានន័យថាឥឡូវនេះយើង share post របស់យើងបាន2 post ណាបងប្អូនបាទបាន2 post ហើយអញ្ចឹងបានន័យថារូបភាពនេះក៏យើង share វីដេអូនេះក៏យើង share អញ្ចឹងយើងទទួលបាន2 post ហើយអញ្ចឹងនៅក្នុងអាកន្លែងដែលលុយ37ដុល្លារហ្នឹងក៏វាអឺនេះកន្លែង37ដុល្លារហ្នឹងក៏វាកន្លែងនេះក៏វា load ខៀវ ឲ្យ2ដែរអញ្ចឹងបានន័យថាកន្លែងនេះទីទៀត load ខៀវ កន្លែងនេះ load ខៀវ អញ្ចឹងនៅសល់4ទៀតណាបងប្អូនបាទអញ្ចឹងបងប្អូន share មួយថ្ងៃ2ក៏បានឬមួយក៏មួយថ្ងៃ3ក៏បានដែរកុំ share ញឹកពេកណាបងប្អូនបាទអញ្ចឹងយើង share បាន2ហ្នឹងសិនទៅចាំ4 5ម៉ោងក្រោយចាំយើង share ទៀតអញ្ចឹងអានេះវាអត់ទាន់ load ឲ្យទេប្រហែលជា1ម៉ោង2ម៉ោងបានវា load អាកន្លែង QQ នេះឲ្យណាហ្នឹងហើយអញ្ចឹងអ្វីដែលខ្ញុំចង់បញ្ជាក់មានតែប៉ុណ្្នឹងហើយបងប្អូនអត់ជឿថាអូខ្ញុំបាន bonus បានអីជាមួយខ្ញុំឲ្យមើលលុយ bonus ខ្ញុំណាអញ្ចឹងយើងចុចចូលកន្លែង content monetize នេះមកលុយ bonus ខ្ញុំបានអីតើបងប្អូនមិនមែននេះណានេះបាន25 25រៀលនេះឃើញទេបងប្អូនបាទដោយសារតែខ្ញុំធ្វើតាមលក្ខខណ្ឌរបស់គេដំបូងបាន1ដុល្លារលើកទី2បាន4លើកទី3បាន10ដុល្លារជាងឃើញទេបងប្អូនអាហ្នឹងអាកន្លែង extra bonus ហ្នឹងបានន័យថាវាបូកជាមួយនឹងលុយដែលយើងរកបានពីរូបភាពពីវីដេអូពីការបង្ហោះ story ហ្នឹង bonus ហ្នឹងក៏វាជួយយើងបានច្រើនដែរ25រៀលណាបងប្អូនដែលខ្ញុំរកបានណាហើយបូកអានោះ37ទៀតមកហើយបូកជាមួយនឹងលុយដែលយើងរកមួយខែនេះទៀតមកយី1000ដែរមួយខែឃើញទេបងប្អូនបាទមិនធម្មតាទេអញ្ចឹងយើងព្យាយាមរកមកនេះនេះនេះអាអាអាលក្ខខណ្ឌរបស់វាដែលយើងត្រូវធ្វើឲ្យបាន37ដុល្លារនេះឃើញអត់អញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងរបៀបដែលយើងបាន bonus ពី Facebook ហើយការដែលយើងយក bonus ពី Facebook ហ្នឹងវាមានច្រើនវិធីទៀតដែលវាដាក់ challenge ឲ្យយើងលេងដូចពេលខ្លះវាឲ្យយើងណាបង្កើតវីដេអូ reel បង្កើតវីដេអូ reel ឲ្យបាន90អឺឲ្យបាន30វិនាទីឡើងលើអីចឹងទៅវាមានលក្ខខណ្ឌផ្សេងផ្សេងគ្នាដូច challenge វាឲ្យយើងលេងចឹងណាតែរបស់ខ្ញុំនេះវាឲ្យយើង share ចូលគ្រប់ចឹងណាបងប្អូនសូមបញ្ជាក់ចឹងជួបជាមួយខ្ញុំបាទផាន់រងនៅវីដេអូក្រោយទៀតអរគុណបងប្អូនដែលបានមើលវីដេអូនេះដល់ចប់។